សួស្តីទាំងអស់គ្នានៅក្នុងវីដេអូនេះយើងនឹងរៀនប្រើពាក្យបង្ហាញក្តីស្រឡាញ់ទៅអ្នកណាម្នាក់ជាភាសាអង់គ្លេសដែលក្រៅពីពាក្យ I love you I love you to the moon and back I love you to the moon and back ខ្ញុំស្រឡាញ់អ្នកខ្លាំងក្លែងនេះ moon and back ចង់និយាយថាខ្ញុំស្រឡាញ់អ្នកដូចជាចម្ងាយពីទីនេះទៅដល់ឋានប្រច័ណ្ឌហើយត្រឡប់មកវិញអញ្ចឹងអញ្ចឹងក្លែងនេះមានស្រឡាញ់ខ្លាំងខ្លាំងមែនតើ You are the best thing that has ever happened to me. You are the best thing that has ever happened to me. អ្នកជារបស់ដែលអស្ចារ្យបំផុតដែលកើតនៅក្នុងជីវិតខ្ញុំ You complete me. You complete me. អ្នកបានបំពេញចំណុចខ្វះខាតក្នុងជីវិតរបស់ខ្ញុំ I can't believe you're mine. I can't believe you're mine. ស្ទើរតែមិនគួរឲ្យជឿថាអ្នកជាគូជីវិតខ្ញុំI am here for you. I am here for you. ខ្ញុំតែងតែនៅទីនេះដើម្បីអ្នក។ខ្ញុំតែងតែនៅទីនេះដើម្បីអ្នក។ I'm yours. I'm yours. ខ្ញុំជាកម្មសិទ្ធិរបស់អ្នកឬក៏ខ្ញុំជាមនុស្សរបស់អ្នក។ I'm the luckiest person in the world. I'm the luckiest person in the world. អ្នកធ្វើឲ្យខ្ញុំក្លាយជាមនុស្សសំណាងបំផុតនៅក្នុងលោក។អ្នកធ្វើឲ្យខ្ញុំក្លាយជាមនុស្សសំណាងបំផុតនៅក្នុងលោក។We are meant to be. We are meant to be. វាស្នាចាថាយើងទាំងពីរនាក់ត្រូវបានជួបគ្នាជាគូ You are my soulmate. You are my soulmate. អ្នកជាគូនិស្ស័យខ្ញុំ My heart calls out for you. My heart calls out for you. បេះដូងខ្ញុំទាមទាររកអ្នក I am crazy about you. I am crazy about you. ខ្ញុំងប់ងល់នឹងអ្នក